ទាំងការអំពើនឹងទោះបីថាភ្លើងឆេះអស់ហើយអត់មានសល់វាបានធ្វើអីតំណងឈឹងទោះបីវានេះក៏ដំណាំអំពើនៅទីនេះត្រូវបានបោះបង់ចោលទាំងស្រុងចំណែករោងចក្រផលិតស្ករក៏បានបិទដំណើរការទាំងស្រុងតែម្ដង VOA បានធ្វើដំណើរទៅក្រុមហ៊ុននៅក្នុងឃុំមលូព្រៃ2ស្រុកឆែបខេត្តព្រះវិហារសង្កេតឃើញថាមិនមានកម្មករធ្វើការនៅក្រុមហ៊ុនកន្លែងផលិតស្ករអំពៅនិងតាមការដ្ឋានដាំអំពៅនោះទេក្រុមហ៊ុនចិនឈ្មោះរុយហ្វេងដែលជាបណ្ដាញនៃក្រុមហ៊ុនចំនួន4ផ្សេងទៀតនៅក្នុងខេត្តព្រះវិហារបានបិទដំណើរការរបស់ខ្លួននៅពេលនេះមន្ត្រីមន្ទីរកសិកម្មរុក្ខាប្រមាញ់នឹងនេសាទខេត្តព្រះវិហារអះអាងថាការបិទដំណើរការនេះគឺដោយសារបញ្ហាថវិកានិងបញ្ហាផ្ទៃក្នុងក្រុមហ៊ុនចិនមួយនេះមានចំនួនជាមួយប្រជាពលរដ្ឋជនជាតិដើមភាគតិចនៅក្នុងស្រុកចំនួន3នៅខេត្តព្រះវិហារក្រោយទទួលបានដីសម្បទានសេដ្ឋកិច្ចសរុបជាង40,000ហិកតាពីរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2011ក្រោមក្រុមហ៊ុនធំមួយឈ្មោះថា Heng Phu Group Sugar Industry ដូចថាមិនធ្វើហើយមិនសាយពួកខ្ញុំឲ្យទៅផ្ទះហើយអ្នកទៅផ្ទះឆ្ងាយបើកឲ្យលោកមាសាវីអាយុ33ឆ្នាំជាអ្នកបកប្រែឲ្យជនជាតិចិននៅក្រុមហ៊ុននោះបានថ្លែងប្រាប់ VOA កាលពីចុងសប្តាហ៍ថាលោកត្រូវបានឲ្យឈប់ពីក្រុមហ៊ុនកាលពីខែមីនាឆ្នាំ2019ខណៈបុគ្គលិកក្រុមហ៊ុននិងកម្មករតាមការដ្ឋានអំពៅក៏ត្រូវបានឲ្យឈប់ជាបន្តបន្ទាប់លោកសាវីដែលបានបកប្រែនៅទីនោះប្រមាណ5ឆ្នាំនិងរកចំណូលបានប្រមាណ700ដុល្លារក្នុងមួយខែអះអាងថាហេតុផលនៃការបិទក្រុមហ៊ុននោះមិនត្រូវបានបញ្ជាក់ឲ្យបានច្បាស់នោះទេតែលោកថាមានការបន្ថែមភាគហ៊ុននិងម្ចាស់ថ្មីលោកបានថ្លែងប្រាប់ VOA នៅចិត្តផ្លូវចូលទៅក្រុមហ៊ុនក្នុងឃុំមលូព្រៃ2ស្រុកឆែបថាខ្ញុំអត់ច្បាស់ដែរប៉ុន្តែគេថាគេអត់លក់ទេក្រុមចាក់នោះប៉ុន្តែគេផ្អាកសិនថាគេលក់ទៅភាគហ៊ុនគេបន្ថែមភាគហ៊ុនមានន័យថាកាលមុន5ភាគហ៊ុនលើឡើង6ភាគហ៊ុនអ្នកស្រីលឹមសុខឃឹមអាយុ50ឆ្នាំជាអ្នកលក់ចាប់ហួយនៅផ្លូវចូលក្រុមហ៊ុនអ្នកស្រីបានថ្លែងថាចំនួនលក់អីវ៉ាន់របស់អ្នកស្រីបានធ្លាក់ចុះពី2ទៅ3លានរៀលក្នុងមួយថ្ងៃមកក្រោម100,000រៀលក្នុងមួយថ្ងៃដោយសារលែងមានកម្មករធ្វើការនៅទីនោះអ្នកស្រីបន្តថាសកម្មភាពដាំអំពៅនិងដឹកស្ករសចេញក៏លែងមានដែរអ្នកស្រីបានបញ្ជាក់ប្រាប់ VOA នៅតូបលក់ដូររបស់អ្នកស្រីថាភ្ញាក់ផ្អើលដែរនៅឃើញថាងរោងចក្រធំយ៉ាងហ្នឹងប្រហែលជាគេមិនផ្អាកដំណើរការដល់ពេលមកផ្អាកដំណើរការអញ្ចឹងដូចខ្ញុំហ្នឹងដូចថាវាពិបាកដែរក្នុងជីវភាពយើងរស់នៅប្រជាពលរដ្ឋដែលរស់នៅទីនោះបានអះអាងថាក្រុមហ៊ុនមួយនេះបានបិទទ្វារទាំងស្រុងហើយរហូតមកដល់ពេលនេះពួកគេថាកម្មករត្រូវបានឲ្យឈប់ការពីឆ្នាំមុនជាបន្តបន្ទាប់ពួកគេបន្តទៀតថាការពីឆ្នាំមុនក្រុមហ៊ុនបានដាំស្រូវចំនួនដើមអំពៅដែលជាចម្ងល់ដល់ប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការជាមួយប្រជាពលរដ្ឋជនជាតិដើមភាគតិចដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចំណែកនៅក្នុងឃុំសង្កែ2ស្រុកឆែបដែលប្រជាពលរដ្ឋក៏មានចំនួនដីធ្លីជាមួយក្រុមហ៊ុនដែរពួកគេបានអះអាងថាក្រុមហ៊ុនបានបិទទ្វារប៉ុន្តែពួកគេមិនបានដឹងមូលហេតុនោះទេលោកផាវយ៉នជនជាតិដើមភាគតិចគួយដែលរស់នៅក្នុងភូមិសម្បូរឃុំសង្កែ2ស្រុកឆែបបានថ្លែងប្រាប់ VOA នៅផ្ទះរបស់លោកថាលោកបានបាត់បង់ដីគ្រប់គ្រងតាមបែបជនជាតិដើមភាគតិចចំនួន6ហិកតាតាំងពីឆ្នាំ2012នៅពេលដែលក្រុមហ៊ុនបានចាប់ផ្ដើមទទួលដីសម្បទានលោកមានប្រសាសន៍ថាប្រសិនបើក្រុមហ៊ុនមិនមានសកម្មភាពតទៅទៀតគួរមានការប្រគល់ដីទៅប្រជាពលរដ្ឋដែលធ្លាប់មានចំនួនវិញទាំងការអំពើនឹងទោះបីថា
ភ្លើងឆេះអស់ហើយអត់មានសល់ទេវាបានធ្វើអីទំនងឈឹងទោះបីវានេះក៏បានតែដាំតែថាប្រមូលតែស្រូវស្រូវវាដាំស្រូវតែឆ្នាំនេះវាដាំពើគាត់តែធ្វើពូជទេវាដាំស្រូវពួកខ្ញុំបានទៅបានគេថាជួបជាមួយនឹងមួយក្រុមហ៊ុនផ្ទាល់ថាតើក្រុមហ៊ុននឹងវាដាំអីការពិតប្រាកដក៏ឃើញវាដាំស្រូវដល់ពេលការជួបវិជ័យជាមួយក្រុមហ៊ុនថាវាមិនមែនវាដាំស្រូវទេការពិតដោយសារវានឹងអស់ពូជពីពៅតែនេះវាដាំស្រូវលោកបន្តថាលោកមិនមានក្រុមគ្រួសារដែលធ្វើការស៊ីឈ្នួលឲ្យក្រុមហ៊ុននោះទេខ្ញុំមើលទៅកូនចៅខ្ញុំនេះថាខ្ញុំមិនឲ្យទៅស៊ីឈ្នួលដែរព្រោះថាមើលទៅថាយើងចិនវាធ្វើលើដីប្រជាពលរដ្ឋយើងប្រជាពលរដ្ឋខ្មែរយើងនេះថាប៉ះពាល់ដីទាំងអ្នកពមេអ្នកប្រកបបើយើងស៊ីឈ្នួលបានន័យថាយើងទៅខិតគាំទ្រវាដែរមេឃុំសង្កែ2លោកខៀវយ៉ែនមានប្រសាសន៍នៅសាលាឃុំថាលោកបានដឹងថាក្រុមហ៊ុនបិទដំណើរការប៉ុន្តែលោកមិនដឹងមូលហេតុច្បាស់លាស់នោះទេលោកបន្តថាកន្លងទៅប្រជាពលរដ្ឋនៅក្នុងឃុំរបស់លោកមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហើយមកដល់ពេលនេះមិនមានដំណោះស្រាយនៅឡើយទេលោកថាវាជារឿងល្អសម្រាប់ប្រជាពលរដ្ឋរបស់លោកប្រសិនបើមានការប្រគល់ដីទៅឲ្យពួកគេវិញបាទតែថ្នាក់លើបើសិននៅថ្នាក់លើគេថាធ្វើម៉េចធ្វើម៉េចក៏ខាងក្រោមនេះក៏ខ្ញុំនឹងអាចហើយធ្វើតាមគាត់ផងដែរឬក៏បើសិនជាពលរដ្ឋគាត់តវ៉ាយ៉ាងណានោះជាសិទ្ធិរបស់គាត់គាត់តវ៉ា VOA មិនអាចសុំការឆ្លើយតបពីក្រុមហ៊ុនចិនឈ្មោះរុយហ្វេងបាននៅឡើយទេលោកពឹងត្រីដាប្រធានមន្ទីរកសិកម្មរុក្ខប្រមាញ់និងនេសាទបានថ្លែងថាបុគ្គលិកក្រុមហ៊ុនបានជូនដំណឹងមកមន្ទីរកសិកម្មថាក្រុមហ៊ុនមានបញ្ហាផ្ទៃក្នុងថវិកាប៉ុន្តែលោកថាក្រុមហ៊ុននឹងដំណើរការវិញនៅឆ្នាំក្រោយដោយបញ្ហារឿងទុនផ្ទៃក្នុងគាត់រួមចាក់គាត់បានអត់ដំណើរការហើយតាមតែគាត់បញ្ជាក់ហ្នឹងនឹងរៀបចំឡើងវិញប្រហែលជាឆ្នាំក្រោយដំណើរការឡើងវិញអភិបាលខេត្តព្រះវិហារលោកប្រាក់សុវណ្ណបដិសេធមិនអត្ថាធិប្បាយលើបញ្ហានេះ VOA មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីបានដែរប្រធានអង្គការពន្លកខ្មែរលោកប៉ឹកសុភ័ណ្ឌដែលធ្វើការជាមួយប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនបានថ្លែងប្រាប់ VOA ថានេះជាការអនុវត្តខុសពីកិច្ចសន្យាដីសម្បទានសេដ្ឋកិច្ចដែលក្រុមហ៊ុនទៅដាំស្រូវចំនួនដើមបំពៅអញ្ចឹងបើសិនជាផ្ដល់ដីសម្បទានហ្នឹងទៅឲ្យពលរដ្ឋធ្វើស្រែធម្មតាវិញហើយមានការបង់ពន្ធធម្មតាវាមានជាការចំណេញទៅវិញហើយបើផ្ដល់ឲ្យទៅក្រុមហ៊ុនដីសម្បទានសេដ្ឋកិច្ចហើយផ្ទុយទៅវិញក្រុមហ៊ុនដីសម្បទានសេដ្ឋកិច្ចមានការដាំស្រូវដាំអីវាមិនច្បុកច្បល់គ្នាច្រឡំគ្នាដូចនឹងពលរដ្ឋសាមញ្ញធម្មតាដែរដែលគាត់ធ្វើការងារកសិកម្មធម្មតាអញ្ចឹងណាលោកឡាវច័ន្ទមន្ត្រីសម្របសម្រួលរបស់សមាគមអាតហុកក្នុងខេត្តព្រះវិហារបានលើកឡើងថាក្រុមហ៊ុនបានចាប់ផ្ដើមដាំស្រូវឡើងវិញចំនួនអំពៅកាលពីឆ្នាំមុនតែមិនដឹងមូលហេតុអ្វីនោះទេលោកបន្តថារដ្ឋាភិបាលអាចយកដីនោះមកវិញហើយចែកជូនប្រជាពលរដ្ឋដែលធ្លាប់មានចំនួនដីធ្លីជាមួយក្រុមហ៊ុនប៉ុន្តែបើសិនជាដីដែលមានផលប៉ះពាល់ជាមួយប្រជាពលរដ្ឋដែលប្រជាពលរដ្ឋជនជាតិដើមភាគតិចអះអាងថាដីរបស់គាត់គួរណាវាជូនពួកគាត់វិញគួរបញ្ជាក់ថារោងចក្រផលិតស្ករអំពៅដែលបានបិទដំណើរការនេះមានតម្លៃប្រមាណ$360 លានដែលត្រូវបានសម្ពោធកាលពីឆ្នាំ2016បើតាមឯកសារផ្ដល់ដោយអង្គការពន្លកខ្មែរក្រុមហ៊ុនរុយហ្វេងបានទទួលដីសម្បទានសេដ្ឋកិច្ចពីរដ្ឋាភិបាលកម្ពុជាចំនួន8841ហិកតាកាលពីឆ្នាំ2011ចំណែកក្រុមហ៊ុន4ផ្សេងទៀតដែលជាបណ្ដាញជាមួយគ្នាគឺក្រុមហ៊ុនឡានហ្វេងទទួលបាន9015ហិកតាក្រុមហ៊ុនហេងរុយចំនួន9119ហិកតា
ក្រុមហ៊ុនហេងណនចំនួន 6,488 ហិកតានិងក្រុមហ៊ុនហេងយូចំនួន 8,959 ហិកតាសរុបផ្ទៃដីសម្បត្តិទាំងអស់ដែលក្រុមហ៊ុននេះទទួលបានមានចំនួន 42,422 ហិកតាគឺផ្ទុយពីច្បាប់ភូមិបាលដែលអនុញ្ញាតឲ្យផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចក្រៅ 10,000 ហិកតាតែប៉ុណ្ណោះរាយការណ៍ពីខេត្តព្រះវិហារខ្ញុំសុននរិន VOA